ហើយស្អាតបាត់ហ្នឹងហើយហ្នឹងមកយកដៃមកប៉ះអង្អែលគ្នាចឹងចុះឯងវាមិនខ្វាត់ធំកາງសម្រាប់ម៉េចពូឯងសោះហ្នឹងប៉ះបានពូក៏ដោយគាត់មិនតមានគ្រូសាផងហើយគាត់មកលេងគ្នាកំងមកលោកដៃលូកប៉ះគ្នាស្ទាបគ្នាចឹងមួយនៅខាងក្រោយនេះធ្វើការអីចំណាប់ចំនួននេះមើលទៅអូកូននឹងចំណាប់ណាអាចសោះចេះនិយាយសិនដេកទេហើយចេះទៅមិនមិនឲ្យមកនៅមួយខ្ញុំមកឯងចុះមានស្អីមិនដាអីតាមកនៅមួយអំអត់អត់មានតែនៅណាណីឯងពូឯងចង់រត់នេះមកនៅជាមួយពូឯងរកខ្លួនឯងទៅទេអញឃើញបងក៏ប្រកែរោមនុស្សអញម៉ែចង់មើលស្អីស៊ីឈ្នួលរត់នៅជាមួយពូឯងមានក្រុមហ៊ុនអីអ្នកបម្រើតាមផ្ទះអីពូឯងទេតាក់តងគេទៅគាត់មនុស្សស្អីគាត់មនុស្សស្អីគាត់ប្រកែរោជាងស្អីប្រុសអីរត់តាក់តងគេនេះគេយកមកនៅជាមួយបោះជូតឬអីនោះហើយនិយាយតិចតិចអត់បានទេចាំបាច់ស្រែកខ្លាំងខ្លាំងអញចង់ស្អីបែបដូចអាជីវធម៌ពេកពូគេកំពុងឲ្យនៅបម្រើផ្ទះជាមួយសុខពូឯងហៅទៅផ្ទះពូបងរងដំនឹងក្មួយវាសាធលីពូទឹមមកនៅអត់បានបុកនេះបានម្ដងអឺជួយបែបពូធ្វើអីក្មេងហ្នឹងធ្វើអីឲ្យក្មួយបោះបោះស្អីមិនឃើញធ្វើអីឡង់អីសបើមែនឡង់ស្អីហើយគិតដល់ណាដល់ណីហ្នឹងអូនធ្វើអីអត់ឯងតាមានណាខ្ញុំខាត់បោះលើតូនេះតាអូនឯងបោះមែនតែគាត់មករកប្រឡំនេះពីក្រោយហ៎អើយអាណាក៏ធ្វើស្អីបងមនុស្សពេញផ្ទះនេះមនុស្សពេញផ្ទះតែបើឯងនាំគ្នាមកបន្ទប់តែ2នាក់ប្រាប់ខ្ញុំអញ្ចឹងគេនៅនៅផ្ទះជាមួយខ្ញុំពួកឯងត្រូវប្រាប់ថាណែឥឡូវឯងនាំមកបោះបន្ទប់បោះអីស្រួលខ្ញុំមកមើលអឺឥឡូវសួរក្មួយអត់បានធ្វើអីខ្លះគ្នាមិនហ៊ាននិយាយអូអើមិនដាច់ខ្វាយព្រះគិតទៅបងអូនអញហ្នឹងសំលុយពេញផ្ទះនឹងពេញទៅតែបានមិនដឹងបងបុរីថៃជុនគ្រីគេល្អហើយអូស្អាតណាស់នេះនេះសតដីធំមានកន្លែងដាំផ្កាអីផងហ្នឹងហើយមួយជុនណាគេជួលលិបលោលិបលោទៅអូណែអ្នកនៅជាមួយបងហ្នឹងណាគេមិនហៅចូលមកគ្នាមិនហ៊ានចូលហៅមកអើចូលមកអើចូលមកគាត់មកក្មួយមកអ្នកជំនាញសួរពូអើស្អាតបាត់ហើយហ្នឹងយកដៃមកប៉ះអង្អែលគ្នាចឹងហើយវាមិនខ្វាត់ធំកາງសម្រាប់ម៉េចពូឯងសោះហ្នឹងប៉ះបានពូក៏ដោយគាត់មិនតមានគ្រូសាផងហើយគាត់មកលេងគ្នាកំងមកលោកដៃលូកប៉ះគ្នាស្ទាបគ្នាចឹងអូយគាត់ប៉ះប៉ណ្ណឹងក៏ដៃស្អីចាំបើឯងប៉ះចេះបានទៅបានហើយបានហើយតមកពីទឹកក្នុងហ្នឹងក៏ដៃណាមកលក្ខណៈប្រឡំមកម៉ែប្រឡំទៅហើយឃើញវាស្អាតចូលមកអូអីយ៉ាកន្លែងទទួលភ្ញៀវនេះក៏ស្អាតម៉េចហ្នឹងហើយគាត់ទៅចូលហ្មងនោះមានអារម្មណ៍ចង់នៅហ្មងហើយពូនៅបរិថាជុនគ្រីនេះទូតាំងចេះចេះអីគេថែមឲ្យម៉េចមែនគេថែមឲ្យទូតាំងបន្ទប់ទទួលភ្ញៀវមួយទូតាំងទូទូមួយទៀតអូនោះនៅចង្ការដៃក៏កាន់តែស្អាតមកមកមកចង្ការស្អាតទៀតតោះបាច់អស់លុយយើងធ្វើនេះចង្ការដៃហ្មងអូស្អាតហើយនេះអូចាក់ទូចង្ការដៃនេះគាត់ស្អាតស្អាតម៉េចពូឲ្យធ្វើខ្លួនឯងអត់ទេទូចង្ការដៃលើក្រោមនេះបរិយាយថែមឲ្យចាំនេះនេះនេះអាប្រសិនបោកស្រែងនឹងគេថែមឲ្យដែរបើសិនបោកផ្សាយនឹងគេថែមទៅទៀតអូគេថែមឲ្យអត់មានបាក់អស់លុយធ្វើទេនឹងហើយចុះតាមបន្ទប់គេមានថែមឲ្យអូអឺម៉ាស៊ីនទឹកក្រៅទឹកត្រជាក់4គ្រឿងច្រើនហើយលើផុតណាអាស្តេនស្តុកស្តុកទឹក1000លីត្រទៀតគេថែមឲ្យទៀតអីយ៉ាមកសិនគេថែមមិនថែមហ៎មកបងគួយលេងសិនចាំមកទិញឲ្យញ៉ាំអត់ទៅឥឡូវសំតាមបំណងហើយណាចង់បានផ្ទះនឹងពេញឥឡូវបានផ្ទះនឹងពេញហើយប៉ុន្តែអត់លុយមកតាំងទៀតអត់លុយនឹងអីបងកាត់ខ្លងរឹងហ៎អត់ទេប្លង់រឹងបុរីគេកាត់ឲ្យហ្វ្រីហ្មងហើយថែមម៉ាស៊ីនត្រជាក់ឲ្យ5គ្រឿងទៀតហ្នឹងអញ្ចឹងបាទបើបងឯងចង់មកនៅគាត់ឥឡូវនេះគេកាត់ឲ្យហ្វ្រីហើយគេថែមម៉ាស៊ីនត្រជាក់ឲ្យ5គ្រឿងហ្នឹងរហូតដល់ចុងខែ6អូហើយញ៉ៃអញ្ចឹងមិនមែនមកនៅមួយខ្ញុំហ្មងហ្មងចាំឥឡូវចេះផ្ទះមានហើយឥឡូវហ្មងគិតគូរប្រពន្ធកូនហើយអាយុច្រើនហើយអូខ្ញុំចង់បានទេហ្មងនៅធ្វើការធ្វើងារអីសិនជិលហ៎ត្រូវយោយោទៅប៉ុន្តែចេះដែរចង់រហូតអ្នកនៅជាមួយម្នាក់ដែរអញ្ចឹងហ៎ហ៎មួយនៅខាងក្រោយនេះធ្វើការអីចំណាប់ចំនួននេះមើលទៅអូកូននឹងចំណាប់ណាហាសុខចិត្តនិយាយសិនដេកទេហើយចេះទៅមិនមិនឲ្យមកនៅមួយខ្ញុំមកឯងចុះមានស្អីមិនដាអីតាមកនៅមួយអំអត់អត់មានតែនៅណាណីឯងពួកឯងចុះរត់នេះមកនៅជាមួយពួកឯងរកខ្លួនឯងទៅទេអញឃើញបងក៏ប្រកែរោមនុស្ស
ឯម៉ែខ្ញុំមើលស្អីស៊ីឈ្នួលនោះនៅជាមួយឯមានក្រុមហ៊ុនអីអ្នកបម្រើតាមផ្ទះអីពួកឯងទៅតាក់តងគេទៅអើយស្អីគាត់មនុស្សស្អីគាត់ប្រកែរោជាងស្អីប្រុសអីរត់តាក់តងគេគេយកមកនៅជាមួយបោះជូតឬអីហ្នឹងហើយនិយាយតិចតិចបានទេចាំបាច់ស្អីខ្លាំងខ្លាំងអញចង់ស្អីតែដុំអាជីវធម៌ពេកគ្រូគេគួរនៅបម្រើផ្ទះខ្ញុំមកសុខពួកឯងហៅទៅតាក់ពូអើយឃើញគេក្មេងវាស្រួលស្រួលមិនពួកឯងឃើញក្មេងអត់បានហ្មងគេស្រួលចិត្តគេសឹងតែគេចង់នៅឬក៏អត់គ្មានមកហ៊ាននិយាយបាយអូនមកអត់ឯងពួកឯងចង់នៅទៅរកក្មេងណាផ្សេងទៅមិនតាមទេគូចុះអានោះវាកាងចឹងសម្បើមហ្មងកាន់ខ្លាំងអញ្ចឹងហ្នឹងចង់ទៅបោះឡានណាខ្លះនេះបងរងដុំនឹងក្មួយវាសើធលីពូទឹមមកនៅអត់តាន់បានបុកនេះនេះបានម្ដងអើជួយហើយពូជួយឯក្មេងហ្នឹងធ្វើអីឲ្យក្មួយបោះបោះស្អីមិនឃើញទៅអីឡង់អីសបើមហ៎អីឡង់ស្អីហើយគិតប្លង់ណាដល់នេះហ្នឹងអូនធ្វើអីណៃមិនតាមានណៃខាត់បោះលើតូនេះតាអូនឯងបោះមិនតែគាត់មករកប្លង់នេះពីក្រោយហ៎អើយអាណាក៏ធ្វើស្អីបើមនុស្សពេញផ្ទះនេះមនុស្សពេញផ្ទះតែពួកឯងនាំគ្នាមកបន្ទប់តែ2នាក់ប្រាប់ខ្ញុំអញ្ចឹងគេណែនៅផ្ទះជាមួយខ្ញុំពួកឯងត្រូវប្រាប់ថានេះឥឡូវឯងនាំមកបោះបន្ទប់បោះអីស្រួលខ្ញុំមកមើលឥឡូវសួរក្មួយអត់ឯងធ្វើខ្លះគ្នាមិនហ៊ាននិយាយបើមកគ្នាកំពុងអោនមុខនេះបែបនោះពួកឯងមកពីក្រោយអញ្ចឹងធំកាងអ្នកនៅជាមួយសម្បងខ្ញុំកាងអញ្ចឹងឯងនៅជាមួយខ្ញុំបងមកមិនទៅបោះមិនអីទេគាត់បោះលុយគាត់ពួកឯងឯងក្រោយយកឈ្មោះខ្ញុំប្រាប់ខ្ញុំបងដូចចង់មកនៅបូរីនឹងចិត្តណៃដែរហ្នឹងណាមែនទេបងងូមកនៅបូរីថៃឈុនគ្រីនឹងជាមួយខ្ញុំហ្មងហ៎មែនទេបើថានេះជួលបងទៅកន្លែងនេះកាយាល័យគេសួរពូអមមានតិចមើលតែមានអីខ្ញុំជួលទៅឥឡូវតាមកបែកអាបែកចាំនឹងទៅណាវាហូបទៀតប៉ុណ្ណឹងវាទៅណាវាទេវាមិនឃើញអាបែកទេបែកមកទៅមើលវាតិចមើលដែរបងអីមិនធួនពេកមកសិននេះនេះអូមកនៅកំពុងទៅពាក់គ្នានឹងសោះចឹងបានអញហៅមិនលឺសោះតែប៉ុណ្ណឹងនេះមែនអូចន្តាមកគេកាងណាស់អីទៅមយល់នេះកាងកាងអីព្រោះឲ្យថេមកណែជូនមកទៅកន្លែងនោះកាងយ៉ាងឡៃគេនោះទៅសួររឿងផ្ទះនឹងសបាយនេះអត់ចង់បាននេះអីមកពូនាំទៅម៉ែមួយពូទៅទៅខ្ញុំទៅទៅទាំងអស់គ្នាទៅអស់គ្នាមកហើយទៅមិនបើពីរនាក់នៅចាំផ្ទះទៅថៃណត់ទេបាញ់គេមកមកទៅអស់គ្នាមកតាមមកគាត់នឹងជុំក៏ចាប់បាច់ទៅម្ដង4 5នាក់ដែរបុរីថៃឈុនទី The Good and Park គឺមានទីតាំងស្ថិតនៅលើផ្លូវ2011ភូមិច្រេះសង្កាត់គូឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញ3នាទីតាមបណ្ដោះបាទពីផ្សារទំនើប Eon 2និងផ្សារ Macro បាទទល់មុខសាលាអន្តរជាតិ ASEAN Home បាទសម្រាប់ការទិញផ្ទះវិញបងប្អូនទាំងអស់គ្នាគឺបងប្អូននឹងទទួលបាននៅទូតាំងទូរទស្សន៍បាទទូតាំងបន្ទប់ទទួលភ្ញៀវទូចក្រានបាយលើក្រោមបាទម៉ាស៊ីនបឺបផ្សែងម៉ាស៊ីនទឹកក្តៅត្រជាក់4គ្រឿងស៊ីតែនទឹក1000លីត្រប្រម៉ូសិនគឺថាចាប់ពីថ្ងៃនេះដល់ចុងខែមិថុនាថែមជូនបន្ថែមបាទម៉ាស៊ីនត្រជាក់5គ្រឿងបាទហើយនឹងការហ្វ្រីការកាត់ប្លង់រឹងផងដែរបាទហើយបងរំលោះគឺថាងាយស្រួលដល់បងប្អូនទាំងអស់គ្នាបាទគឺបងរយៈពេល12ខែដោយគ្មានការប្រាក់បាទអរគុណណាយដែលជួយមើលផ្ទះមើលអីហ៎យើងជិតបានមកនៅជិតគ្នាឆាប់ឆាប់ហ្នឹងហើយឆាប់មកបងបាទគ្នាហ្នឹងហើយបងទៅវិញទៅទៅចុះជំរាបលាបងក្មួយយកលុយចាយខ្លះទៅខំបោះខំជូតឲ្យពូណែអត់អីទេពូយកទៅណែកុំយកអូយគ្នាខំជួយពូនេះឲ្យមិនទេលុយដល់20ម៉ឺននេះមានសមត្ថភាពឲ្យឈ្នួលខ្ញុំហ្នឹងឲ្យគ្នាទិញអីញ៉ាំអូយមិនទេផ្ទះខ្ញុំសំបុកអីញ៉ាំហ្នឹងមកឲ្យលុយនេះគុំម្ដងអត់ល្អម៉ានឯពូឯងខូចអូហានេះកាងនោះកាងអើយ